្អាតណាក្រោយផ្ទះខ្ញុំមុនអត់មានចឹងឡើងគូភ្លើងបែកស្វាត់ហ្នឹងបកគោ HV ប៉ុន្តែចង់មើលណារីនេះអត់ដែរស្គាល់ណារីឡើងណារីណារីនេះក៏គេជីនេះទេគេគឺសម្រាប់ដឹកបុគ្គលគេទៅធ្វើការអត់ស្អាតភ្លើងទៀតណាមុនជីចឹងអើកើតអពាតែភ្លើងមកពួកនេះលើកលាក់ទៅក្បាត់ហើយលើកដាក់មកគេសែមុនណាអោះមកកាន់មកតោនៅហ្នឹងហ្នឹងស្ងៀមផ្សាររំដួលឡើងផ្សារនេះព្រះរូបឯងផ្សារជាក់ស្ដែងនេះក៏ណារីនេះណារីនេះគេជិះហ្នឹងនេះគេមានតែចឹងមកនេះប្រាំងវាប្រាំងឡើងជិះអូអ្នកបើកណារីកូនបើកយកហ្មងពីធំនឹងធំនឹងទៅពេញយកហ្មងណាតែសមុទ្រយកហ្មងយកហ្មងយកម្នាក់ហ្មងណារីដាក់តែម៉ាស៊ីនមួយមកទៅរយគេនេះឯងកូនគឺទៅបាត់ឡើយ